បាទសូមគោរពនឹងជំរាបសួរសួស្តីបងប្អូនអ៊ំពូមីងទាំងអស់គ្នាតោះអឺថ្ងៃទី30ខែ11 2025មិនមែនមកដាក់តម្រុយជូនបងប្អូនយើងណាបងប្អូនយើងចូលមកកុំភ្លេចជួយ like ជួយ Subscribe នៅក្នុង Channel បើមានផងនេះ Channel មានផ្ទាល់កុំភ្លេចជួយ like ជួយ Subscribe ម្នាក់ផងដើម្បីទទួលបាននៅរាល់តម្រុយរាល់ការអឺឲ្យលេឲ្យអីផ្សេងៗចឹងទៅបងប្អូនយើងជួយចុច like Subscribe ម្នាក់មួយទៅបាទដើម្បីជាការលើកទឹកចិត្តកម្លាំងចិត្តតោះ OK មកវិញអ្នកនេះបាទនេះតម្រុយថ្ងៃទី30ខែ11លើបងប្អូនយើងកុំឲ្យខាត់ពេលវេលាយូរជាដំបូងមកជួយដល់ការឲ្យតម្រុយបងប្អូនយើងបាទជួយចុច like ម្នាក់មួយបាទ Subscribe ម្នាក់មួយដើម្បីអឺបានមើលរាល់ការ live ការផ្សាយផ្ទាល់ថ្មីថ្មីចឹងទៅយល់ទៅវាស្រួលបងប្អូនគ្នាបាទគ្រាន់តែមានផុសវីដេអូភ្លាមគឺចូលទៅក្នុងទូរស័ព្ទដៃបងប្អូនយើងភ្លាមភ្លាមបាទគឺអត់មានយូរអីទេបាទគឺលឿនលឿនតែម្ដង ចឹងទៅពួកយើងគ្រាន់តែធ្វើការចុច like ចុចឲ្យមេដៃម្នាក់មួយម្នាក់មួយទៅគឺហើយណាបាទតោះឥឡូវកុំឲ្យខាត់ពេលវេលារបស់យើងយូរយើងចូលទៅយកតម្រុយថ្ងៃថ្មីបាទជាមួយនឹងអុកខ្ទង់គឺយើងមានចំនួន2ខ្ទង់បាទអុកខ្ទង់នេះគឺយើងលេងម៉ោង4ម៉ោង6ដែលខ្ញុំដាក់លើហ្នឹងអញ្ចឹងបាទយើងមានខ្ទង់5ខ្ទង់7ខ្ញុំទៅយើងលេងម៉ោង4អត់ចេញយើងតាមម៉ោង6តិចតិចទៅបាទតែលេខយើងលេខតម្រុយទេមិនមែនថាដាក់ទៅដឹងតែច្បាស់ដឹងតែចូលចំអីអត់ទេណាបងប្អូនអរគ្នាបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទលេខតម្រុយលេងបានក៏លេងលេងអត់បានក៏អត់ប្រខំដែរព្រោះយើងមិនមែនជាអ្នកច្បាស់នេះអីទេយើងលេងបានធម្មតាអត់លេងសบายសบายបានធម្មតាតែបើថាឲ្យច្បាស់ត្រូវ100%គឺអត់អាចទេបងប្អូនអរគ្នាតោះហើយបន្តទៅមុខទៀតបងប្អូនបាទគឺលេខតូចបាទលេខតូចគឺយើងមាន56 87 34 76និង23នេះយើងអាចលេងដូចគ្នាបងប្អូនគ្នាបាទលេងម៉ោង4ម៉ោង6ដូចគ្នាស្រឡាញ់វេនមួយណាម៉ោងមួយណាលេងម៉ោងមួយហ្នឹងទៅបាទបញ្ជាក់ជូនលេខនេះលេខតម្រុយបាទមានខុសមានត្រូវចឹងណាអង្គពុំមិញបាទមិនមែនថាដាក់ទៅដឹងតែត្រូវដឹងតែចូលចំរហូតអីអត់ទេបាទគឺយើងលេងបានតែមិនមែនជាច្បាស់100%ទេតោះអមុំវិញយើងកុំភ្លេចជួយ like នៅដែរបានច្រើនច្រើនផងដើម្បីជាការលើកទឹកចិត្តកម្លាំងចិត្តបាទដែលខំថតជាវីដេអូចែកជូនបងប្អូនយើងទស្សនាកំសាន្តណាណាបាទហើយបន្តទៅមុខទៀតគឺយើងចូលទៅយកជាមួយនឹងលេខធំលេខធំគឺយើងមាន192 152 392បងប្អូនបាទបងប្អូនយើងអាចយកទៅចាក់គុណលេងបានបាទលេខមួយណាបងប្អូនយើងស្រឡាញ់លេខមួយណាលេងលេខមួយហ្នឹងទៅបាទបញ្ជាក់ជូនលេខទាំងអស់នេះសុទ្ធសឹងជាលេខតម្រុយស្រឡាញ់ម៉ោងណាលេងម៉ោងហ្នឹងទៅបាទមិនមែនជាលេខច្បាស់ដឹងទៅចូលចំ100%ទេបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទបងប្អូនយើងស្រឡាញ់ចាំលេងបាទអត់ស្រឡាញ់ទុកនៅហ្នឹងឯងអត់មានការបខិតបខំថាត្រូវទៅលេងត្រូវទៅអីអត់ទេបាទពេញចិត្តយកទៅលេងចុះបាទអត់មានចែកជូន free free ទេតោះអឺហ្នឹងឯងបងប្អូនយើងបាទជួយចុច like បាទ Subscribe បើកសញ្ញាកណ្ដឹងលើ Channel មានម្នាក់មួយម្នាក់មួយទៅដើម្បីជាការលើកទឹកចិត្តកម្លាំងចិត្តតាហើយក្នុងវីដេអូគឺយើងមានតែប៉ុណ្្នឹងឯងគឺអត់មានអីច្រើនទេហើយក៏អរគុណច្រើនបងប្អូនបាទយើងជម្រាបលាបាទយើងជួបគ្នាម្ដងទៀតនៅក្នុងវីដេអូថ្ងៃថ្មីកុំភ្លេចជួយចុច like ក៏ដូចជាចុច Subscribe បើកសញ្ញាកណ្ដឹងបាទនៅក្នុង Channel របស់មានម្នាក់ផងអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនលោកតាលោកយាយបាទ។